អរគុណបងដែលចូលមកក្នុងជីវិតអូនអរគុណបងដែលស្រឡាញ់អូន មើលថែអូនឲ្យតម្លៃអូនហើយតាមអូនគ្រប់បែបយ៉ាង អូនអរគុណសម្រាប់គ្រប់យ៉ាងដែលបងលះបង់ឲ្យអូន អ្វីដែលអូនចង់បានបងតែងតែផ្ដល់ឲ្យអូនទាំងអស់ទោះទោះបាក់ប៉ុណ្ណាក៏ដោយក៏បងតែងតែផ្ដល់ឲ្យអូនបានហើយបងខំប្រឹងខំប្រឹងគ្រប់បែបយ៉ាងទាំងអស់ចង់ឲ្យអូនរស់ស្រួលហើយអើយពីដើមមកបងតែងតែនិយាយថា ចង់ឲ្យអូនរស់ស្រួលបងអត់ចង់ឲ្យអូនពិបាកទេអញ្ចឹងឲ្យបងខំប្រឹងបើឲ្យអូនរៀបរាប់ពីការលំបាកពេលដែលអូនស្គាល់បងគឺអត់មានទេគឺបងអត់ដែលឲ្យអូនពិបាកអីគឺបងតែងតែយល់ចិត្តអូនគ្រប់បែបយ៉ាងទាំងអស់មិនថាពិបាកប៉ុណ្ណាក៏ដោយគឺបងតែងតែព្យាយាមធ្វើឲ្យបានល្អបងព្យាយាមតិចបន្តិចរហូតតតែបងធ្វើបានល្អគ្រប់បែបយ៉ាងទាំងអស់ថ្ងៃនេះជាថ្ងៃខួបកំណើតរបស់បងអូនជូនពរបងឲ្យមានសុខភាពល្អ រកស៊ីការងារបងកាន់តែរីកចម្រើនជាងនឹងហើយកម្លាំងម៉ងមួនហើយអើយទៅណាមកណាមានតែអ្នកស្រឡាញ់ចូលចិត្តរាប់អានអូនស្រឡាញ់បងហើយអូនក៏សុំទោសបងដូចគ្នាពេលខ្លះអូនរករឿងបងច្រើនអូនរករឿងអត់ហេតុផល តែមកពីអូនស្រឡាញ់បងមិនអូនរករឿងអូនស្រឡាញ់បងខ្លាំងណាស់បងសម្លាញ់ថ្ងៃនេះក៏ជាថ្ងៃ pre wedding របស់ពួកយើងដូចគ្នា ហើយអូនដឹងថាបងរើសយកថ្ងៃហ្នឹងដោយសារបងចងចាំបងចងចងចាំថ្ងៃហ្នឹងរហូតពេលដែលដល់ខួបកំណើតបងគឺថ្ងៃ pre wedding របស់យើងអញ្ចឹងហើយបានបងរើសយកថ្ងៃហ្នឹងសម្រាប់ pre wedding របស់ពួកយើងអូនអត់មានអីជូនបងទេមានតែពាក្យជូនពរហើយនឹងក្តីស្រឡាញ់អូនចំពោះបង I love you បងសម្លាញ់។